មនុស្សប្រភេទទី1គឺមនុស្សក្រអឺតក្រទមមើលគេមិនសមចិត្តខ្លួនមើលងាយជេរប្រមាថអ្នកដទៃដែលមិនចេះគោរពខ្លួនអង្គុយលើចង្អេរលើខ្លួនឯងគិតថាខ្លួនឯងពូកែជាងគេមនុស្សប្រភេទនេះមានការអប់រំតិចតួចគឺគ្មានមនុស្សណាចូលចិត្តរាប់រកទេមនុស្សប្រភេទទី2គឺជាមនុស្សមិនគោរពតាមការសន្យាមនុស្សបែបនេះជាមនុស្សមិនស្មោះត្រង់និយាយយកជាការមិនបានមិនបំពេញតាមការសន្យាចូលចិត្តបោកប្រាស់គេធ្វើតែរឿងមិនពិតប្រាកដគឺគ្មានអ្នកណាជឿទុកចិត្តឡើយព្រោះគេជាមនុស្សមិនអាចពឹងពាក់បានមនុស្សប្រភេទទី3គឺជាមនុស្សមុខលុយនៅក្នុងការរស់នៅមានមនុស្សខ្លះស្រឡាញ់លុយជាងជីវិតទៅទៀតយកអំណាចជាធំដើម្បីលុយសូម្បីតែញាតិឬមិត្តភក្តិក៏មិនលើកលែងដែរមនុស្សបែបនេះគឺគ្មានបន្ទាត់ក្រហមទេហើយក៏គ្មានអ្នកណាចង់នៅក្បែរដែរមនុស្សប្រភេទទី4ជាប្រភេទមនុស្សរមិលគុណមិនចេះដឹងគុណចំពោះការជួយរបស់អ្នកដទៃមើលការលះបង់របស់អ្នកដទៃជារឿងឥតប្រយោជន៍គ្មានមេត្តាតែងតែចាប់កំហុសអ្នកដទៃមិនលែងហើយទាំងអាចហ៊ានធ្វើរឿងរមិលគុណថែមទៀតផងគេជាមនុស្សអកតញ្ញូមិនចេះដឹងគុណដែលយូរយូរទៅគឺគ្មានអ្នកណានឹងចង់ជួយទៀតទេមនុស្សប្រភេទទី5ជាមនុស្សមិនចេះគោរពឪពុកម្ដាយឪពុកម្ដាយជាមនុស្សត្រូវគោរពបូជាមុនគេបើសិនជាមនុស្សម្នាក់មិនចេះគោរពដឹងគុណចំពោះឪពុកម្ដាយគឺរឹតតែមិនអាចប្រព្រឹត្តចំពោះអ្នកដទៃដោយស្មោះទេមនុស្សបែបនេះជាមនុស្សឈាមត្រជាក់គ្មានមេត្តាគ្មានគេចូលចិត្តទេកុំរាប់រងមនុស្សប្រភេទទី6ជាមនុស្សមានការគិតមិនល្អគឺជាប្រភេទមនុស្សច្រណែនសូម្បីតែបងប្អូនឬញាតិមិត្តក៏មិនលើកលែងដែរឲ្យតែមានអ្នកណាមានជាងចេះជាងស្អាតជាងធំជាងខ្ពស់ជាងគឺមានចិត្តច្រណែនដោយធ្វើយ៉ាងណាឲ្យតែអ្នកដទៃនោះទាបឬអន់ជាងខ្លួនទើបលំមព្រមសុខចិត្តមនុស្សប្រភេទនេះគឺមានចេតនាមិនស្មោះត្រង់ហើយត្រូវប្រយ័ត្នប្រយែងជានិច្ចមនុស្សប្រភេទទី7ជាមនុស្សខ្ជិលមានមនុស្សខ្លះនៅទំនេរអត់ប្រយោជន៍គ្មានកិច្ចការធ្វើក៏មិនព្រមរកកិច្ចការមកធ្វើទេបើមិនព្រមត្អូញត្អែទេគឺល្បែងស្រីស្រាអំពើអាក្រក់ពេញខ្លួនពោពេញទៅដោយការអន់ចិត្តរាប់អានជាមួយមនុស្សប្រភេទនេះអាចជះឥទ្ធិពលអាក្រក់ដល់យើងគឺត្រូវកាត់បន្ថយទំនាក់ទំនងជាមួយមនុស្សប្រភេទនេះមនុស្សប្រភេទទី8ជាមនុស្សប្រភេទមាត់ចាប់មាត់ព្រាបមានមនុស្សមួយប្រភេទនៅទំនេរគ្មានការងារធ្វើនិយាយតែដើមគេនិយាយប្រដេសប្រដាស់នៅក្រោយខ្នងគេតែងតែនិយាយចាក់ចុចសាបព្រោះចំលោះប៉ះពាល់ដល់ផលប្រយោជន៍របស់អ្នកដទៃមនុស្សបែបនេះគឺធ្វើត្រូវទៅជាខុសត្រូវប្រញាប់ផ្ដាច់ខ្លួនចេញពីគេជៀសវាងការជាប់ពាក់ព័ន្ធ